Chicken fry. Hello, hello, Panay. Say a few words. Yep. ចាចាជំរាបសួរបងប្អូនពុកម៉ែទាំងអស់ដែលនៅក្នុងប្រទេសនិងក្រៅប្រទេសចាគឺក្រុមការងាររបស់លោកចក្រាការគឺរៀបចំក្រុមការងារថ្ងៃនេះជាពិសេសបង្ហាញនៅវប្បធម៌សិល្បៈប្រពៃណីជាតិខ្មែរយើងនៅទីក្រុង Auckland ចាដូច្នេះបងប្អូនទាំងឡាយដែលតែងតែ follow page របស់លោកចក្រាជាពិសេសគឺត្រាស់របស់លោកសូមមេត្តាតាមដាននិងបន្តការគ្រប់គ្រងរបស់លោកនាងបន្តទៀតថ្ងៃនេះខ្មែរមានកិត្តិយសណាស់ព្រោះថាកម្មវិធីនេះគេធ្វើតែមួយឆ្នាំម្ដងឯងហើយអឺខ្មែរយើងបានចូលរួមសម្ដែងពី12ថ្ងៃនៅក្នុងសប្តាហ៍នេះគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយសម្រាប់ថ្ងៃនេះគឺថ្ងៃអាទិត្យចាថ្ងៃចុងក្រោយរបស់ខ្មែរហើយខ្មែរមានដល់ទៅ3 3របាំយកមកបង្ហាញគឺមានរបាំកូនក្មេងចារបាំក្មេងៗរបាំបុប្ផាលោកីរបាំទី2គឺបើរៀបចំសម្ដែងដោយបងអូន Richard ហើយនិងរបាំទី3គឺរបាំទេពអប្សរា solo ចាពីម្សិលមិញនោះគឺនាងខ្ញុំបានរួមសម្ដែងជាមួយនឹងបងអូនស្រីកោះដែលបងអូនស្រីបានវឹកហាត់ចានៅឯប្រទេសបារាំងចាគឺទីក្រុងប៉ារីសហើយនាងខ្ញុំព្រមរបាំមនីមេកាឡាជាមួយបងអូនប៉ុន្តែអានោះពីម្សិលមិញសម្រាប់ថ្ងៃហ្នឹងគឺអត់មានបងអូនចូលរួមទេចាសូមអរគុណបងអូនច្រើនផងហើយឥឡូវនេះនាងខ្ញុំសូមប្រគល់តួនាទីនេះទៅឲ្យបងអូន Richard ដើម្បីបង្ហាញបងប្អូនទស្សនាថាតើរបាំដែលបងអូនបង្រៀនគឺអ្វីខ្លះចាអរគុណ Hello. Hello, everybody. My name is Richard Ok. I am a Cambodian classical dancer from Cambodia, and today I performed Romam Chon, which his character is like the god, earth of, a goddess of earth, which is a part of nature, and yeah, សូមនេះទៅមក How you feel? How you feel? Very excited and honored to be here and to participate in the Auckland Asia Festival. Bravo, we represent Cambodia. Yeah, represent Cambodia.